ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីមួយទាក់ទងទៅនឹងព្រឹត្តិការណ៍របស់តារានៅក្នុងសង្គមចាព្រឹត្តិការណ៍របស់តារាក្នុងសង្គមយើងថ្ងៃនេះមានចំណងជើងថាលោកអលិចិន្ត្រាថ្ងៃនេះពិតជាមានមហាកិត្តិយសនិងរំភើបចិត្តយ៉ាងខ្លាំងនៅពេលឮសម្ដេចដេជោហៅឈ្មោះខ្ញុំថាអាស្រុនខ្ញុំឡើងចាដល់បែបដល់កាន់តែច្បាស់តែមូលហេតុអ្វីបានជាចាលោកអលិចិន្ត្រាអស់មានអារម្មណ៍ថាត្រេកអស់យ៉ាងនេះចាកាលពីព្រឹកថ្ងៃទី10ខែមីនាឆ្នាំ2019ម្សិលមិញនេះសម្ដេចដេជោហ៊ុនសែននិងសម្ដេចកតេប្របណ្ឌិតប៊ុនរ៉ានីបានអញ្ជើញចុះទៅសាកសួរស្ងប់ទុកចៅចៅកុមារសំព្រា90ចា89នាក់នៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងស្ដារនីតិសម្បទាយុវនារីចាអាហ្វីស៊ីបទុំឌីនារីរងគ្រោះទី1ដែលស្ថិតនៅភូមិ24សង្កាត់ព្រែកសខណ្ឌឡង្កោរាជធានីភ្នំពេញមជ្ឈមណ្ឌលនេះគឺជាកន្លែងមួយសង្គ្រោះជួយព្យាបាលផ្លូវចិត្តនិងផ្ដល់ជំនាញវិជ្ជាជីវៈផ្សេងៗដល់កុមារីនិងយុវនារីដែលរងគ្រោះដោយសារការរំលោភបំពានផ្លូវភេទចា៎ឆ្លៀតក្នុងឱកាសនោះផងដែរតារាសម្ដែងលោកអលិចិន្ត្រាបានមានការភ្ញាក់ផ្អើលនិងស្រឡាំងកាំងជាខ្លាំងពេលដែលឮសម្ដេចហៅឈ្មោះដើមកំណត់របស់លោកលោកអលិចិន្ត្រាក៏បានរៀបរាប់ក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនថាថ្ងៃនេះខ្ញុំពិតជាមានមហាកិត្តិយសនិងមានចិត្តរំភើបយ៉ាងខ្លាំងនៅពេលដែលឮសម្ដេចដេជោហ៊ុនសែនហៅឈ្មោះខ្ញុំថាអាស្រុនចា៎តាមបិទលោកអលិចិន្ត្រាឈ្មោះក្រៅរបស់គាត់គឺឈ្មោះលោកស្រុនចាខ្ញុំឡើងភ្ញាក់ហើយស្រឡាំងកាំងពេលឮសម្ដេចស្គាល់ឈ្មោះដើមកំណើតហើយហៅខ្ញុំបែបនេះបន្តលោកទាំងពីរក៏បានសួរនាំពីការងារដែលមនុស្សធម៌ដែលតាក់ទងទៅនឹងការងារសង្គមហើយក៏បន្តទទួលបានការជូនពរពីលោកទាំងពីរជាពិសេសថ្ងៃនេះបងប្អូនអាចជាជនរងគ្រោះត្រូវជាចាទទួលបានភាពកក់ក្ដៅនិងក្តីស្រឡាញ់យ៉ាងខ្លាំងពីលោកទាំងពីរចាចាព័ត៌មានតកតងទៅលោកអលិចិន្ត្រាមានតែប៉ុណ្ណឹងចាដូច្នេះដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗពី Channel យើងខ្ញុំបន្តទៀតសូមមេត្តាជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា